តម្លៃប្រេងសាំងថ្មីថ្មីនេះចុះថ្លៃច្រើនជាងមុនចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ខែកក្កដាយោងតាមលិខិតរបស់ក្រសួងពាណិជ្ជកម្មចុះថ្ងៃទី21ខែកក្កដាឆ្នាំ2022ស្ដីអំពីតម្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍ទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាសម្រាប់អនុវត្តទៅតាមតម្លៃមធ្យមប្រេងឥន្ធនៈលើទីផ្សារអន្តរជាតិចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2022បានឲ្យដឹងថា តម្លៃប្រេងសាំងធម្មតាមានតម្លៃ4,300រៀលក្នុង1លីត្រចំណែកប្រេងម៉ាស៊ូតមានតម្លៃ5,300រៀលក្នុង1លីត្រប៉ុណ្ណោះហើយតម្លៃនេះបើធៀបទៅនឹងតម្លៃដែលក្រសួងបានកំណត់កាលពីថ្ងៃទី10ខែមុនមានការចុះបន្តិចបន្តួចដោយកាលពីថ្ងៃទី10មុនសម្រាប់ប្រេងសាំងធម្មតាគឺមានតម្លៃ5,250រៀលមានន័យថាចុះ400រៀលនិងតម្លៃប្រេងម៉ាស៊ូតមានតម្លៃ 5,600 រៀលក្នុង1លីត្រមានន័យថាចុះ300រៀលក្នុង1លីត្រមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍